ក្នុងពិភពគុណណានាក៏ធ្លាប់ឮដែរប៉ុន្តែកម្ពីសម្រាប់ក្បាច់គុណហឹងគុលគឺបានបង់ច្រើនឆ្នាំមកហើយ២៣-30ឆ្នាំមកនេះនៅក្នុងពិភពគុណតាមពិតគ្មានណានាអាចហាត់បានសម្រេចនោះទេខ្ញុំធ្លាប់តែលើម្នាក់ហៅថាលីនពីនដៃម្ខាងទីព្រលឹងគាត់ហាត់នោះគឺក្បាច់ហេគុលតែនោះគឺជារឿងការពយុយមកហើយឥឡូវលីនពីនបានស្លាប់យូរយារណាស់ខ្ញុំក៏បណ្ដាលឮថាគាត់មានអ្នកស្នងនោះទេត្រហើយ លីពីនដៃម្ខាងទីព្រលឹងក្បាច់នេះហាត់ការពីឆ្នាំនោះគឺហាត់បានសម្រេចដៃម្ខាងប៉ុណ្ណោះចំណែកម្នាក់នេះបែរជាអាចសម្រេចដៃទាំងពីរណាមួយបានសម្រេចល្អទៀតអញ្ចឹងមនុស្សនេះពិតជាកម្រមានលបិថានេះហាត់សម្រេចក្បាច់នេះមានលក្ខណៈពិសេសលើដៃគឺអាចមើលដឹងការហាត់ក្បាច់គុននេះដំបូងគឺអាចនឹងលេចធ្លោនៅពណ៌ក្រហមស្រស់ តែហាត់កាន់តែយូរទៅកម្លាំងធៀបកាន់តែខ្លាំងទៅចុងក្រោយគឺអាចប្រែក្លាយទៅដូចតាមវិញគឺមានតែបញ្ចេញក្បាច់បានដៃទើបអាចបង្ហាញនៅពណ៌ជាទូទៅមើលទៅមិនដឹងនោះទេនេះយើងអញ្ចឹងក្រៅពីយើងបួននាក់អ្នកដទៃអាចជាប់ចោលសម្រាប់ពួកវាហើយនៅមានមនុស្សម្នាក់មិនអាចមានអញ្ចឹងទេអ្នកណាចេញលីងជើង មិនអាចយល់អញ្ចឹងនាំគ្នាមើលចុះបាទដៃដែលផ្ទះនៅជាប់នឹងខ្លួនពួកគេនេះធំណាស់បញ្ជាក់ថាដៃម្នាក់នេះធំមែនដៃមនុស្សស្រីមិនអាចសមទៅធំម្លឹងយកប្រាគេហៅជួយយកអាសាគេមើលទៅខ្លាញីនោះតែខ្ញុំបញ្ជាក់ឯងនេះប្រាក់នេះចាំមិនស្អាតទេស្រីក៏មានដៃធំដែរ តាមក្បួនហោទស្សន៍ទាយស្រីដ៏មានដៃធំច្បាស់ជាអ្នកមានស្ដុកស្ដំអ្នកនាងជីងក្រែងជាអ្នកមានបានស្ដុកស្ដំដែរពិតជាមិនស្មានថាមេក្រុមហាយការពិតក៏ចេះទស្សន៍ទាយដែរតាក្នុងក្បួនទាយប្រាប់ថាអ្នកដែលសម្លាប់គេច្បាស់ជាមានមុខកាចមិនដឹងថាមេក្រុមហាយអាចមើលដឹងដែរទេ នាំគ្នាមកតែនេះគឺជាអ្វីនេះគឺជាកុចដែលខ្ញុំលួចពីអ្នកនាងជីងនោះតាឯសិនមកថាជារបស់គាត់និយាយពីកុចខ្ញុំប៉ិនប្រសពណាស់ចម្លែកមែនកុចអ្នកនាងជីង
អាមិចបានជិះនៅជាប់នឹងសាកសពនេះទៅវិញតាមពិននាងជិញគឺទុកចោលនៅទីនេះនិយាយអញ្ចឹងជិញលិញជឿជាឃាតករសម្លាប់មនុស្សហ៎ម្ចាស់ជាឃាតករសម្លាប់មនុស្សអាយខ្ញុំក៏ជាជាប់សំគំនិនអើយអាយត្រូវប្រុងប្រយ័ត្នផងទេឬមួយក៏ធានហ្វៃត្រូវរងគ្រោះដែរទេអានេះសាសាប់របស់គាត់ឈៀនហ្វុងលូឆាងជីបាទថ្ងៃនេះគឺអាយទៅពីណាប្រចាំការមែនទេបាទចូលពួកអាយនៅគ្នាធនាបាទមិនគឺលោកម្ចាស់យើងចាក់ចេញមកផ្លែតបើយើងមិនទៅលោកម្ចាស់សៀងបើភ្នែកធំខឹងច្រឡោតរកវាយពួកយើងផងហេតុនេះពួកយើងរឿងអីមិនដែរចេញតែយើងក៏មិនហ៊ានទៅឆ្ងាយទៅជួយរៀបចំខ្សែពួរឲ្យសុនឡៅសាននៅខាងនោះអមមិនបាញ់ពួកអាយមានលិសម្លេងស្អីទេយើងឮសម្រែកចុកចាប់នោះក៏ប្រញាប់ស្រោតមកប៉ុន្តែពេលដែលមកដល់ក៏ឮសម្លេងក្តុងយ៉ាងខ្លាំងរកមើលលោកម្ចាស់សៀងក៏លែងឃើញបាត់ស្រមោលគាត់ទៅតែម្ដងអើយប្អូនទី2ប្អូនទី2ប្អូនទី2ត្រូវបន្ទោសខ្ញុំត្រូវបន្ទោសខ្ញុំមិនគួរនាំឲ្យមកកាន់ទីនេះមេក្រុមហាយមិនច្បាច់ជួយចាប់ខ្លាំងពេកទេមុនពេលរកឃើញសាសពយើងសុទ្ធតែអាចសន្មតថាស្លាប់នោះតាមពិតគឺអ្នកផ្សេងម្យ៉ាងវិញលោកម្ចាស់សៀងមានក្បាច់គុណខ្លាំងពូកែក៏មិនងាយត្រូវគេធ្វើឃាតដែរលោកម្ចាស់សៀងធ្លាក់ទឹកមិនយូរប្រមាណខ្ញុំចុះទៅមើលមើលតើអាចស្លាប់មកវិញបានទេបងអង្គអត់ដំណើររាប់ចំនួនមនុស្សក្រៅពីហួងតើជឺនិងលីតើពីវមានចំនួនគ្រប់គ្រាន់មិនខ្វះម្នាក់នោះទេបាទលោកស្រាំងមានក្បាច់គុណខ្លាំងពូកែខ្ញុំដឹងយ៉ាងច្បាស់ណាស់ខ្ញុំបាទមិនជឿថាគាត់ត្រូវគេធ្វើឃាតដល់ងាយស្រួលទេពីព្រោះអ្នកដែលសម្លាប់គាត់បាននៅក្នុងពិភពគុណមិនច្រើនទេបើតាមការស្មានក្បាច់គុណអ្នកប្រុសទាញខ្លាំងពូកែផ្ដាច់គេមិនត្រឹមតែខ្ញុំដឹងទេជឿថាគេដឹងលឺគ្រប់គ្រប់គ្នាតើអមិញមិញពេលដែលកើតមានរឿងនោះអ្នកប្រុសទាញនៅអណាតេខ្ញុំមិនបានដឹងសោះពេលដែលខ្ញុំដេកនោះជាទូទៅនៅលើក្រែអើលោកបងកើលោកបងហើយនៅគាត់គឺរួមបន្ទប់លោកបងបានឃើញហើយអើកាលនោះខ្ញុំនៅបត់ជើងទៅនៅក្នុងបកុនមិននៅក្នុងបន្ទប់នោះទេតាមពិតម្នាក់នេះចង់សម្រាប់លោកម្ចាស់សៀងប៉ុន្តែក្បាច់គុណមិនខ្លាំងជាងលោកម្ចាស់សៀងមកទេក្បាច់គុណមិនខ្លាំងជាងគាត់មិននឹងអាចសម្រាប់គាត់បានទេមកពីលោកម្ចាស់សៀងមិននឹកស្មានថាម្នាក់នេះអាចសម្រាប់គាត់បានហើយដូច្នេះហើយមិនបានមានការប្រយ័ត្នទើបអាចឲ្យគេម្នាក់នេះលោកបាយប្រហាត្រូវហើយពំនោះទេពេលពួកគេប្រយុទ្ធគ្នានោះច្បាស់ជាបានលឺសំឡេងឈៀនហ្វុងពួកគេគឺបានលឺតាំងពីយូរម្ល៉េះហើយតែម្នាក់នេះគឺបានលួចធ្វើឃាតហេតុនេះមាននរណាម្នាក់បានលឺសំឡេងអញ្ចឹងមានតែម្ដងទេដូច្នេះមនុស្សគ្រប់រូបនៅក្នុងទូនេះគឺសុទ្ធតែអាចជាឃាតករសម្លាប់មនុស្សបានបាទម្នាក់មានគំនុំជាមួយលោកម្ចាស់សៀងហេតុអីបានជារកសម្លាប់គាត់ហ៎ហើយសម្លឹងមើលមកខ្ញុំធ្វើស្អីឬមួយខ្ញុំនៅគាត់មានគំនុំណាស់ទេនៅឯសានហឺតលើពេលដែលលបងកើតោះជាមួយលោកម្ចាស់សៀងសំឡេងល្អមិនមែនមានតែខ្ញុំម្នាក់បានឃើញខ្ញុំគ្រាន់តែថាចង់សាកល្បងគុណជាមួយនឹងគាត់មិនថាយកជីវិតគាត់នោះទេល្បងកៅចង់យកជីវិតគាត់ឬអត់មើលទៅគឺមានតែក្នុងចិត្តល្បងកៅយកច្បាស់ណាអឯងណាមួយបើខ្ញុំដឹងពេលលោកម្ចាស់សៀងត្រូវធ្វើឃាតល្បងកៅបែរជាមិនដឹងបាត់ទៅណាមិនឃើញសមល់សោះអមិនមែននេះខ្ញុំប្រាប់ហើយតើខ្ញុំជាប់បាត់ជើងតូចនៅកន្លែងណាច្បាស់ជានៅក្នុងបកុនហើយឬមួយក៏ខ្ញុំត្រូវនោមនឹងចំពោះមុខឯងមានអ្នកណាបានឃើញ
គ្មានទេកាលនៅក្នុងប្រគុណគ្មានមនុស្សអ្នកសោះលោកបងកៅមិនយឹតមិនលឿនគាត់ជួនលោកម្ចាស់សៀងត្រូវសម្លាប់ក៏ទៅបាត់ជើងតូនក្នុងបង្គុនក៏គាត់ជួនគ្មានអ្នកណាបានឃើញនេះគឺពិតជាគាត់ជួនល្អណាស់គាត់ជួនល្អណាស់ខ្ញុំមិនដឹងថាឃាតករអាចមកនៅក្នុងពេលណាខ្ញុំមិនដឹងថានៅក្នុងបង្គុនអាចមានមនុស្សនៅពេលណាលោកបងកៅតាមពិតលោកបងមិនចាំបាច់ច្រឡំខ្លាំងដល់ម្លឹងទីតាមពិតតែជាស្ដាយលោកបងកៅមិនជាឃាតករនោះទេការពិតជាក់ស្ដែងនៅឯណាឃាតករនេះបានលួចធ្វើឃាតហើយនោះច្បាស់ជាត្រូវរក្សាការកម្រិតឲ្យឆ្ងាយបំផុតលោកបងកៅហើយនៅលោកម្ចាស់សៀងគឺមិនត្រូវគ្នាតាំងពីដើមមករឿងនេះនៅណាក៏ដឹងដូច្នេះមិនលោកបងសៀងឲ្យលោកបងកៅមិននៅក្បែរខ្លួនទៅត្រូវហើយបើសៀងធានហ្វៃឃើញខ្ញុំដើរចូលទៅរកគាត់ខ្លាចតែគាត់ច្រឡោតយូរជាងមកហើយអ្នករាល់គ្នាសូមមើលឈាមដែលនៅសេះសល់លើនេះគឺតំណាងឈាមដ៏ម្ចាស់សៀងដែលចេញឈាមច្រើនបានសេចក្តីថាបើសិនជាគាត់ត្រូវគេធ្វើឃាតគៀកមែននោះអញ្ចឹងក៏អាយរបស់គាត់ច្បាស់ជាត្រូវប្រឡាក់ឈាមរាល់លោកម្ចាស់សៀងលោកបងកៅថាអានិច្ចភាពរបស់គាត់បែរជាស្អាតដល់ម្លឹងស្លៀកពាក់រៀបរយសួរថាក្រោយពេលដែលគាត់ធ្វើឃាតរួចទើបទៅផ្លាស់ចេញក៏មិនអាចផ្លាស់ទាន់ដែរតើមែនដែរទេត្រូវហើយកាលនោះខ្ញុំបានលើសម្ដែងចុកចាប់ក៏ប្រញាប់ស្រូតមកខ្ញុំមានពេលអណាទៅផ្លាស់កៅទៅចំណុចនេះខ្ញុំអាចធ្វើសាកសួរបានពេលខ្ញុំមកដល់នោះគាត់នៅទីនេះស្រាប់ចុះអ្នកណាជាឃាតករអមិនបានជាផ្លាស់កៅលឿនដល់ម្លឹងលុះត្រាតែគាត់ដោះកៅចេញឬក៏យកខោអាវដែលមានឈាមនោះបោះចូលទៅក្នុងទឹកសមុទ្រឬមួយក៏ត្រូវយកទុកនៅកន្លែងណាដែលជាកន្លែងសម្ងាត់នៅយើងអញ្ចឹងឃាតករនឹងនៅក្នុងគណៈនេះសំថាស្លៀកពាក់មិនសមរម្យទេសំណាងល្អពេលដែលខ្ញុំដេកគឺគ្មានទម្លាប់ពាក់អាវធំទេត្រូវហើយគ្មានអ្នកណានៅពេលគេងស្លៀកពាក់ស្អាតបាត់នោះទេខ្ញុំក្រាន់តែលឺសម្រាប់ចុកចាប់ខ្ញុំក៏ស្រត់មកភីមខ្ញុំក៏អត់មានតែអាក្រៃឬមកខ្ញុំជាឃាតករទេមុនពេលសិបរកឃាតករអ្នកណាក៏អាចជាប់សង្ស័យទោះអ្នកមានប្រាជ្ញាណាក៏មិនលើកលែងឲ្យដែរអ្នកណាកំណត់ថាអ្នកមានប្រាជ្ញាណោះគឺមិនសម្បានមនុស្សនៅនាងជិញថាទៅមើលមែនទេអើយរកមិនឃើញទេស្អីក៏រំឃើញដែរទឹកហូរលឿនខ្លាំងណាស់រកតែត្រីងាប់មកក្បាលក៏រកមិនឃើញដែរកំថាឡើយមនុស្សដល់កែស្អុយឥឡូវឯងអាចពោលពាក្យប៉ັດហើយឯងស្មានថាឯងអាចលាក់ពីអ្នកខ្លាហានហូខ្ញុំនេះហើយខ្ញុំលាក់ពីឯងត្រង់ណាទៀតហើយឯងមានឈ្មោះអីហ្នឹងឯងនៅថាអត់កុហកខ្ញុំមុនយើងឆុងឡងស្លាប់ទៅឲ្យរបស់មួយទៅឲ្យឯងគឺនៅក្នុងពេញស្លាត្រូវដែរទេអាយ៉ាការពិតមានគេថាអ្នកក្លាហានហ៊ូគឺបំងបាយខ្ញុំនៅមិនជឿតាមើលថ្ងៃនេះពាក្យនេះដូចជាសមស្របខ្លាំងណាហើយមកផងខ្មោចយកស្អីទៅហើយអញចេះដឹងស្អីទៅហេហើយចុះអញចេះដឹងស្អីដែរចេះដឹងខ្មោចយកស្អីអមាញ់មិញណាពេលដែលគាត់មិនព្រមនិយាយពាក្យពិតគឺមកពីហាយខុធាននៅក្បែរគាត់មិនស្រួលនិយាយប៉ុណ្ណោះទេឯនេះក៏ខឹងច្រឡោតដែរហើយខុធាននៅក្បែរនោះតាមវិយ៉ាមិញតាមមើលគាត់ក៏មិនមែនជាមនុស្សអក្រក់ស្អីដែរយ៉ាងហើយណាស់គាត់នឹងយើងគឺជិះនៅក្នុងទូកតែមួយហេតុអីត្រូវលាក់ពីគាត់អមាញ់មិញនៅថាឯងចេះដឹងខ្មោចយកស្អីតាមមើលពេលនេះសុំឲ្យតែខ្មោចយកស្អីក៏ឯងចេះដែរហាគាត់គ្រាន់តែនាំឯងទៅមើលស្រាប្រហែលតិនឯងបាយជាចង់ខ្វែងយកបេះដូងគាត់ហឹខ្ញុំថាពួកឯងមានជំងឺធំណាស់មិនដូចសង្ស័យមនុស្សគ្រប់រូបអញ្ចឹងណែខ្ញុំសួរពួកឯងក្នុងលោកនេះតាមពិតគ្មានមនុស្សគួរឲ្យទុកចិត្តទេមែនទេគ្មានទេហេមានពេលខ្លះសុបឲ្យតែខ្លួនខ្ញុំក៏ខ្ញុំអាចជឿជាក់ហើយចុះតម្រាំតអ្នកផ្សេងពេលនេះខ្ញុំយល់ថាអាននិយាយបានស្មោះត្រង់ល្អណាស់មិនដូចជាដង្កូវស្អុយនោះទេឯងពិតជាជឿជាក់ហើយខូធានខ្លាំងដល់ម្លឹងពីអ្វីឲ្យគាត់ប្រាប់ឲ្យអស់ទៅក៏មិនបានលាក់លៀមអ្វីនោះទេចង់ស្ទួយត្រីហើយត្រូវតែមានត្រីផង
មិនអាចដឹងថាពាក្យសម្ដីរបស់ហៃកូធៀនមិនមែនស្ទួយត្រីទេស្ទួយត្រីស្ទួយត្រីស្អីទៅចង់ឆោពាក្យពិតរបស់យើងអេគាត់គួរតែពលពាក្យល្អខ្លះឲ្យយើងស្ដាប់សិនតាមពិតពាក្យសម្ដីរបស់គាត់ទាំងនោះវាគ្រាន់តែជាការប៉ាន់ស្មានគាត់អាចស្មានត្រូវអ្នកផ្សេងក៏អាចស្មានត្រូវដូចគ្នានិយាយអស់កន្លះថ្ងៃក៏ប្រៀបដូចជាមិនបាននិយាយនៅមានមកឈូតាម6នោះអ្នកណាក៏មិនដឹងថាអ្នកណាបញ្ជូនមកទេលោកតាប្រហែលគឺខ្លួនគាត់តែម្ដងបីសាយសមុននិយាយត្រូវមនុស្សនៅក្នុងទូកនេះមិនបានថ្លង់ហើយក៏មិនបានគោបើសិនជាមានមនុស្សលើកមកឈូអញ្ចឹងហេតុអីបានជាមិនលើទុកដាក់នៅក្នុងឃ្លាំងទៀតតាមមើលទៅមិនអាចរួចទេមើលទៅមានតែខ្លួនគាត់តែប៉ុណ្ណោះតែយ៉ាងហោចក៏មិនមែនជាអ្នកសម្លាប់ធានហ្វៃពេលដែលធានហ្វៃស្លាប់នោះគាត់នឹកជាមួយនឹងពួកយើងច្បាស់ណាស់តាមមែនអត់ទេនិយាយអញ្ចឹងកើជឿឆាំងក៏មិនមែនជាឃាតករហើយនេះអ្នកដែលជាប់សង្ស័យធំបំផុតគឺមានតែជិញលិញជឿនោះទីងហ្វុងនៅមានកងសុនជាយីទៀតត្រូវហើយចង់លើកមកជួទាំង6ចោះទូកហើយលាក់ពីគេមិនងាយស្រួលប៉ុន្មានតើពួកឯងកំភ្លែអសោះពួកគេសតតើជាមនុស្សមានប្រាក់មានអំណាចពាក្យគេថាមានប្រាក់អាចប្រាខ្មោចឲ្យកិនម្សៅបានឲ្យតែមានប្រាក់នៅមានអ្វីធ្វើមួយការទៀតនិយាយអញ្ចឹងមែនប៉ុន្តែក្រៅពី3នាក់នោះនៅមាន2នាក់ផ្សេងជាប់ការសង្ស័យធំអ្នកណាអ្នកដែលកាន់ចង្កូតទូកនៅថ្ងៃនេះលូឆាងជីហើយនឹងឈិនហ្វុងឈឺសម្ងំគេពីអ្នកនោះហ៎មិននឹងអាចសម្លាប់ធានហ្វៃបានទេហាតាមឡាយវាពីអ្នកត្រូវនៅកាច់ចង្កូតទូកបែរជាគ្មានបញ្ហាសៀងធានហ្វៃច្បាស់ជាមិនសង្ស័យតាមមើលសៀងធានហ្វៃគឺជាមនុស្សដែលមានដំណូតតាំងពីដើមមកតាំងខ្លួនជាធំគាត់មិនដែលគ្រប់ដល់ណាទេហេតុដូច្នេះបើចង់ធ្វើឃាតធានហ្វៃទាំងពីរណាត់នេះច្បាស់ជាស័ក្តិសមបំផុតហើយក៏មកពីពួកគេដែលមិនគួរឲ្យចាប់អារម្មណ៍សោះគ្មានណាអាចចាប់ផ្លឹកពួកគេទេហេតុនេះបើពួកគេពិតជាចង់សម្លាប់មនុស្សមានពេលគ្រប់គ្រាន់ទៅផ្លាស់ខោអាវណាមួយកាណូហៃខួតធានគឺនៅជុំគ្នាជាមួយនឹងយើងប្រហែលជាគាត់ធ្វើអញ្ចឹងអាចបញ្ជាក់បានថាសាំងធានហ្វៃគឺរងគ្រោះនោះគាត់មិននៅទីនោះទេដូច្នេះហើយគាត់មិនមែនជាឃាតករតែក៏មិនអាចបញ្ជាក់ថាគាត់មិនបានចាត់អ្នកផ្សេងទៅសម្រាប់សាំងធានហ្វៃដែរអញ្ចឹងពួកអိုင်းសន្មត់គាត់គឺជាឃាតករហ៎ខ្ញុំមិនបានចាត់គាត់ថាជាឃាតករទេគ្រាន់តែយល់ថាជាប់សង្ស័យតែប៉ុណ្ណោះអញ្ចឹងជាប់សង្ស័យធំបំផុតគឺជិញលេងជិញហេតុអីបើគុំតែគាត់ចុកគុញមួយក្រមនោះមិននឹងទៅជាប់នៅសាសាប់លីទៅពីទៅតាមពិតនៅក្នុងទូកនេះអ្នកណាក៏ជាប់សង្ស័យដែរបើយើងសន្និដ្ឋាននៅក្នុងពេលនេះប្រហែលជាលឿនបន្តិចលឿនពេកហ៎បានចន់ត្រូវរងចាំដល់ពេលណាទេណាមួយឃាតករនីមួយណាមួយធ្វើឃាតតែងតែមានគោលដៅមើលតែយើងត្រូវតែរកឲ្យឃើញឃាតករនោះថាគោលដៅជាអ្វីតាមពិតអ្នកណាជាអ្នកធ្វើត្រូវហើយហើយចុះតម្រាំក្រោយឃាតករធ្វើឃាតរួចទោះបីជាគេខ្លាំងប៉ុណ្ណាក៏ដោយក៏គង់នៅសេសសល់តម្រុយខ្លះតាមមើលជើងចាំវាលេចជំនួយខ្សែម៉ាស៊ីនចាំគិតគូទៀតអញ្ចឹងត្រូវរងចាំដល់ពេលណាទៅឬមួយក៏ចាំវាសម្រាប់មនុស្សច្រើនអ្នកទៀតហើយគ្មានន័យអញ្ចឹងនោះទេន័យរបស់ខ្ញុំចង់និយាយចាំដល់ពេលវាចាត់ការសម្រាប់អ្នកទី2នោះគឺអាចនឹងបង្ក្រាបបានមុនចុះមកថ្ងៃក្រោយវាលែងសម្រាប់មនុស្សអញ្ចឹងចាំមិនបានទេអាយ៉ាតាប្រមាថវាមិននឹងសមនឹងមិនសម្រាប់មនុស្សឯងគិតមើលទៅក្នុងទូកមានមឈូសប្រមាណមានមឈូស6បើវាមិនបំពេញមឈូសទេនោះតើគិតយ៉ាងម៉េចតាមឯងនិយាយអញ្ចឹងគោដៅវារកចាត់ការលើក្រោយនោះតើជឿនរណាទៅហើយនេះក៏ពិតជាចង់និយាយហើយប្រហែលជាឯងប្រហែលជាខ្ញុំឬក៏បិសាចសមុទ្រអញ្ចឹងឯងប្រញាប់ឆ្លៀតពេលមុនស្លាប់ទៅយករបស់យិនឈុនឡុងឲ្យទៅឯងនោះមកចែកគ្នាមើលមើលអូជាទូទៅឯងនិយាយខ្ញុំមិនដាច់ជឿផងឯងនេះពិតជាភ្នែកចោលមែន
ៅក្នុងពេលស្រាននោះពិតជាមានរបស់យ៉ាងតាមពិតជារបស់ស្អីទៀនមួយក្រមមកតើលបងខណ្ឌនេះផឹកលែងរួចទៅហើយអញ្ចឹងមួយពេលនេះខ្ញុំសុខចិត្តផឹកជំនួសគាត់ទៅចុះទៀនមួយក្របនោះនៅក្នុងនឹងលាក់ទុករូបភាពរូបភាពអ្វីដែរទៅមើលទៅគឺខ្ញុំមើលអស់កន្លះថ្ងៃក៏មើលមិនដឹងថាតាមពិតរូបភាពអ្វីដែររូបមួយនេះខ្ញុំមើលអស់កន្លះថ្ងៃខ្សែវាចពេលគួរតែតំណាងទឹកហូរលឿនយ៉ាងខ្លាំងសមហេតុផលអញ្ចឹងរូបភាពនេះគួរតែជាព្រះអាទិត្យត្រូវហើយត្រូវហើយត្រូវហើយអញ្ចឹងអាចថាអ្វីទាំងនេះចំណុចទៅធំទាំងអស់នេះគឺជាអ្វីទៅមានទឹកហូរមានព្រះអាទិត្យបញ្ជាក់ថាគួរទៅតាមសមុទ្របាននៅសមុទ្រគឺប្រកបជាមានថ្មនៅក្នុងទឹកមកអញ្ចឹងគឺក្រំព្រះអាទិត្យចំណុចទឹកហូរនេះគឺថ្មប្រប្រះទឹកលើនឹងគឺមានបជាមួយចំណាយឯនេះណែតាមពិតនេះតំណាងអ្វីទៅខ្ញុំគិតមិនយល់សោះខ្ញុំគិតថារូបភាពនេះច្បាស់ជាមានន័យជ្រៅណាមួយមានអាចកម្បាំងយ៉ាងធំពំនោះទេយីសិនឡុងមិនមែនប្រកល់ឲ្យខ្ញុំយ៉ាងមើងម៉ាត់ទេហើយឯថាយិនចូលឡុងនេះធ្វើអីអញ្ចឹងហ៎មិនអាចប្រាប់ឯងឲ្យបានច្បាស់លាស់ទេយ៉ាងម៉េចឲ្យទីប្រធានខ្មោចយកស្អីទៅកាលនោះក៏ប្រហែលជាគ្មានឱកាសនិយាយទេមិននឹងហើយយប់នោះនៅសានហើលូវខ្ញុំឃើញគាត់និយាយរអាអួលសឹងថានិយាយមិនដឹងស្អីផងអត់មែនហើយសូមបីពាក្យថាដូចឆ្អឹងឆ្លាក់កពាក្យតានេះក៏ប្រើប្រាស់ខុសដែរហើយចប់បើខុសវិញនោះហើយខ្ញុំប្រាប់ឯងទៅចុះពាក្យថាឆ្អឹងឆ្លាក់កនេះជាទូទៅគឺសំដៅទៅលើអ្នកមានពាក្យនៅក្នុងចិត្តមិននិយាយមិនស្រួលក្នុងចិត្តតែគាត់នេះយ៉ាងម៉េចវិញគាត់ប្រើពាក្យនៅត្រង់នេះផឹកស្រាផឹកលែងចូលស្អីទៅសឹងថាខុសធ្ងន់ធ្ងរណាស់យិនឆុងឡុងមិនមែនគ្រូបង្រៀនអសទេប្រាខខកន្លែងមានអីគួរឲ្យចម្លែកច្បាស់ជាមិនដូចលោកហ៊ូមានចំណេះដឹងប្រកាន់សពគ្រប់មានតពាកពេចចំណេះដឹងខ្ពស់ល្អល្អណាស់ល្អមើលទៅអ្នកក្លាហានហ៊ូយើងពីឆ្នាំនេះពិតជាអានសិភៅមិនតិចនោះទេហាក៏ទៅមនុស្សម្នាក់បើសុខចិត្តខំរៀនសូត្រតិចឬក៏ច្រើនថ្ងៃក្រោយគង់តែចេះអូបានហើយបានហើយឯពីអ្នកអត់អន់ខ្ញុំម្ដងទៅចុះជួយចំអល់ខ្ញុំទៅខ្ញុំកំរោបបាននិយាយកិច្ចការត្រឹមត្រូវជាមួយពួកឯងណាចំមែនអណានាងជិញការប៉ុនណានទេអូគឺណានាងជិញទេយកក៏ប៉ុន្តែនិយាយលេងនៅក្នុងបន្ទប់មិនស្មានថាអាចមានគេជួយយើងទ្វារឲ្យយើងផងមិនហ៊ានទទួលនោះទេចាំងសានចេញមកហៅហៅខ្ញុំហៅខ្ញុំហៅខ្ញុំបាទទៅហើយហើយណារៀងជីងមានអវ័យផ្ដាយផ្ដាំខ្ញុំដែររបស់មួយបងវិចនេះរសាទុកឲ្យខ្ញុំបាទរបស់មួយបងវិចនេះគឺខ្ញុំរើសបានឯងអាចបើកមើលមែនតែបើឯងធ្វើជ្រុះបានប្រយ័ត្នខ្ញុំកាត់ក្បាលរបស់ឯងចាំអែណានជីងទុកចិត្តចោះរបស់នេះឲ្យតែណានប្រកល់ឲ្យខ្ញុំអញ្ចឹងទោះជាចោលដៃឆាតលេខមួយក្នុងលោកកុំប្រាថ្នាមកយករបស់នេះទៅបាននោះឆ្កែកាចាស់នេះស្ដាប់មកកောខ្លាំងណាស់តាមមើលម្ចាស់វាឲ្យសម្លាប់មនុស្សក៏វាធ្វើតាមដែរចោលដៃឆាតលេខមួយក្នុងលោកគឺនៅទីនេះសោះអ្នកនឹងជិញឆាប់សម្រាប់ទៅអ្នកទាំង3មិនតាន់សម្រាប់ទេអ្នកប្រទីនតាមមើលដូចជាយើងអញ្ចឹងខ្លះបដូរកន្លែងផ្សេងហើយក៏ដេកមិនលក់
ខ្ញុំបាទមានរឿងមួយចង់មកនិយាយជាមួយលោកឆោមម្ដងមិនដឹងថាពេលនេះអាចបានទេអេខ្ញុំនៅស្មានថាលបងកើពិតជាចង់ទៅបាត់ជើងតូចទៀតហើយប្រងណែនាំគ្រូព្យាបាលកលៀនជូនលបងកើគ្រាន់នឹងបានពិនិត្យមើលជំងឺឲ្យអាយ៉ាខ្ញុំដើមឡើយប្រងទៅបាត់ជើងតូចមែនតែក្រោយពេលដែលឆ្លងកាត់ទីនេះខ្ញុំស្រាប់តែចង់និយាយលេងជាមួយនឹងពួកគេចុះលបងកើដើមឡើយបានស្គាល់ពួកគេតាំងពីស្រាប់ចំណុចនេះខ្ញុំមកបានគិតឃើញសោះលោកឆោខ្លាចកាយលោកក៏មិនបានឃើញតែដឹងខ្ញុំគ្រាន់តែបានជួបគេពីរនាក់តែម្ដងពីរប៉ុណ្ណោះមិនចិត្តដិតមិនចិត្តដិតនោះទេមិនចិត្តដិតទេអើលបងទីងមិញមិញក្រែងថាមានការចង់និយាយជាមួយខ្ញុំសុំចិញ្ចោអូមិនច្បាច់ទេថ្ងៃនេះយើងល្បីពេញមួយថ្ងៃហើយក៏គួរតែសម្រាប់ហើយដែរមានការឯចាំដល់យប់ឡើងចាំនិយាយគ្នាសុំលីសម័យនេះចំជាចិត្តមនុស្សស្មាមតន្ត្រីកើជីងឆាងនោះមើលទៅមិនមែនមនុស្សទៀងត្រង់អ្វីនោះទេកងសុនជាជីនិងអាទៀនសក៏បានស្គាល់តាំងពីយូរតែក្រោយពេលដល់ចោទក៏មិនមត់ក៏មិនម៉ាត់សោះគាត់ថាខ្លួនគាត់ទើបឈានចូលក្នុងពិភពគុណក្រៅពីដង្កូវស្អុយមិនស្គាល់ដល់ណាម្នាក់សុទ្ធតែកុហកទេមនុស្សដែលគាត់ស្គាល់ច្រើនជាខ្ញុំទៀតផងត្រូវហើយខ្ញុំស្មានថាស្អីក៏គាត់មិនចេះបានតែមកករឿងល្មើដល់គេមិនស្មានថាគាត់អាចទប់ចិត្តជាងយើងដល់ណាម្នាក់ផងគាត់ធ្វើពុតមានចិត្តស្រលត្រង់ដោយចៃតណាដើម្បីកុំឲ្យយើងនឹងមានការប្រុងប្រយ័ត្នចំពោះគាត់ហេតាមពិតណាគាត់នឹងកងសុនជាយីផ្សំគំនិតជាធ្លុងមួយយូរណាស់មកហើយមិនស្រួលទេខ្ញុំទៅរកមើលសិនហើយមិនស្រួលស្អីរកមើលស្អីលោកប្រហែលក៏ជាឆាននោះគឺជាឃាតករកងសុនជាយីនឹងអទិនសអាចជាគោដៅគាត់ចាត់ការលើក្រោយបាទលោកតាប្រហែលឥឡូវបែបត្រូវរងគ្រោះបាត់ទៅហើយមិនសាច់អញថាអ្នកក្លាហានហួយយើងខ្លាចតែជាអ្នកឆ្លាតពីកាលទៅអញថាកើជាឆាងក្រោយពេលដែលសម្លាប់នោះអញ្ចឹងចេញពីបន្ទប់របស់គាត់ត្រូវដែរទេបើអញ្ចឹងនៅក្នុងបន្ទប់នោះសុនសុនជាយីហើយនឹងអានទៀនសោះគួរតែស្លាប់បាត់ទៅហើយនៅក្នុងបន្ទប់មិននឹងអាចជួយបិទទ្វារគេអូណែខ្ញុំនេះនៅជាមួយពួកឯងយូរទៅត្រូវពួកឯងចម្លងរោគហើយនេះក៏ប្រែខ្លាំងជាសង្ស័យមានខ្មោចណែបីសាច់មិនឯងមិនបើកមើលបង្វៃនេះមានរបស់ស្អីនៅខាងក្នុងហេតុអីត្រូវបើកវាអើក្រោយម្ចាស់ឯងប្រាប់ថាឯងអាចបើកមើលតើចុះបើកខ្ញុំមិនព្រមវិញនោះហ៎ចំឡែងណាស់ឯងគ្មានចិត្តងឿងឆ្ងល់បន្តិចចង់រកមើលរបស់ស្អីនៅខាងក្នុងនឹងហេចិត្តងឿងឆ្ងល់ខ្ញុំពិតជាមានមែនក៏ប៉ុន្តែខ្ញុំត្រូវតែរងចាំឲ្យដេកលក់សិនមេកងឹតទើបខ្ញុំបើកវាមើលហេខ្ញុំមិនឲ្យឯងមើលទេហេគួរឲ្យស្រែងណាស់ខ្ញុំមិនមែនចោលដៃឆាតឆលីហៀងខ្ញុំមិនចេះលួចទេប៉ុន្តែខ្ញុំចេះណែណែហេអីណែនេះអានេះខ្ញុំធ្លាប់ឃើញធ្លាប់ឃើញណែណាថ្ងៃដែលទិញហ្វុងទៅទទួលដូនជីឃុំមីនោះគឺពាក់អានេះតែម្ដងមិនដឹងថានេះជាជំរំលោកសៃឡានថៃមែនទេឈាមនៅជាប់នឹងអាវនេះឬមួយគឺឈាមសៀងធៀនហ្វើយទេទិញហ្វុងជាឃាតករសម្រាប់សៀងធៀនហ្វើយតាមពិតខ្ញុំសង្ស័យទិញហ្វុងយូរមកហើយម្នាក់នេះមានពុតពុតខ្លាំងណាស់សារលក្ខគំនួយមានមុខមកអក្រិតជនប៉ុន្តែជីងលិញជឺស្ដាប់មកគាត់វាតាំងពីដើមមកមិនមានចេតនាយកអានេះធ្វើទុកវាទៅប្រហែលគាត់មិនដឹងថានេះជាអារបស់ទីហ្វុងប្រហែលជាជីងលិញជឺមានចេតនាមួយបង្កាច់ហ៎មួយបង្កាច់ហ៎
Nên đang thay chơi bà trẻ khinh, cốt nơi chọp xa xòm nút. Hai ní có bán đang thả, giúp bà trẻ khinh cốt. Hai ní có còn lối ai rồi bỏ tình phong, đã thuốc bà lại chìm khá lửa nâng, bằng vai từ đánh. Bây sai. Anh thả, bà anh bê ai rồi bỏ chống, tới xâm lạp kinh, chân khít ta có, ai chỉ có chống đại tí. Rương mình nì, lại khánh tầm mình bị chấm nốt. Đại mơ tớ cua sáng sài. Bí chùm nói nạt tới. Tí mùi. Anh tha nèm liên trình nụ. Cót chết là niên chú bóng mình nè. Bà sân cho ai cót sầm lạm nụ. Cót mấy những ai tha sầm lạp bán. Bà sân cho ai cót lùi rồi bỏ bình. Chúng chú bà tha cót bà cót cho ai lùi bán. Cót mấy những đăng tha khả áo trình phóng tục nơi cả lại ná. Cót lùi phim bàn phim ấy. Ai chậm nay thì pí, bà sân cho con trong sầm lập kế, rồi từ mua bằng cạch kế phòng, con mình ai cho cả ai một nhà tu là tình ní, anh cần mà thế, mà nuốt được miếng bát tay bà lại chìm nó bật cất chì miếng cá phải khai. Nơi dân chúng ai dốt khơi thả, cứ nạp xây miếng chơi thành ai dốt ai ní, đã nơi khai chinh liền chứ, ai mượn khơi, đám bấy ở con, ai cho một nhà, nơi khai là bao giờ ní. Hãy nít con chân. Bà hát chức khít có tình phong tầm mà đòn. Cái bếp đã sụp lòng mà nụ. Bất chế bà thọt nhọt. Hát được chân hải. Nguyên bếp tự chặt chánh khả ai. Tình phong. Nâng câu chữ chán. Sát nó mình tốt tầm mùi. Chọn lối cả tình phong. Câu chữ chán. Cứ nghe xuống trên là na tầng ớ. Hát nít khiêm vô thà. Câu chữ chán. Chóp xong sai thầm. Hay da. Trong chỗ khinh thả, mấy cái ai ní mà tớ xuống mà cha anh tớ. Ai ní bán mau phía nào tớ. Khi nhóm mình hiền tớ, khai chạy khiêm tớ bắt. Bà ai chọn đơn thả ai ní bán mau phía nào, ai tớ xuống khôn anh tớ. Ai mà mình khai chạy đơn. Không, chồng khai xây tớ. Nè, chồng khai xây tớ, khai qua khám chồng mẹ. Anh chân ai tớ tớ. Chồng tớ ở lời phim. Nên áp ra đây lực rạch xung. Cảm ơn. Nước chỉ kê là bỏ ai nhé. Nên ná cầm đo tha nước chỉ kê là bỏ ai. Anh chỉ sợ lại mẹ nữa. Bạn. Nên ná sợi khuyến đây lực rạch ní hả. Cái này tôi nít chẳng yên hơi. Khai phong. Cứ xa xăm ăn là ngon khai ai nhìn ná. Anh mới chó. Đã ní hả. Thật lý là ổn ná. Tiếp đôi chỉ xung chân. Xâm ra pro trung phạm hạt đích. Mất được đám cho mấy anh. Anh ác nơi rồi bọc chúng. Chúng ta ở trong phần anh ní. Tốt kể ở anh hỏi. Xong mấy tạc nào có phần dọa tiếp. Cái này anh tha lực đàn ní. Tự liền đang nghe sốt đây vậy. Bà hai chạy hai cô thiên nó khai cơ rai dụng ní. Lăng đầy sổ bế chạy lăng cơ rộng mình rồi.
ហេតុនេះมันបានរៀបចំខ្លាយឲ្យឯងអាយ៉ាបីសាច់មិនអាចដូចជាតង្កូវស្អុយអញ្ចឹងសូមបីទៅចំណុចខ្សែវាច្រមុះវាមិនវៀងវៃក៏រៀនចេះដែរអាយមិនធំខ្លាំងទេធំខ្លាំងស្អីទៅអំបីមិនខ្ញុំបានផោមួយយ៉ាងខ្លាំងនៅលើខ្លាញ់នោះតែម្ដងអេអើឈួនមែនអាយ៉ាម្ដងនេះអាយចាញ់បោកជើងហើយអាយ៉ាបើនិយាយពីអ្វីផ្សេងខ្ញុំមិនជឿតែបើនិយាយពីរឿងផោមកឯងជាប់លេខមួយក្នុងលោកអ្នកផ្សេងផោម30ឆ្នាំมันស្មើនឹងឯងផោមបុកចូលគ្នាច្រើនក្នុងមួយថ្ងៃផងអូអូផោមអាយអាយផោមមួយពុតផោមពីរពុតពុតផោមបីផោមបួនពុតពុតហ៎នេះជាសម្លេងគោះទ្វារតើបើចង់ធ្វើស្អីនឹងមានចេតនារំខានគេដេញមិនលក់ហ៎ណាណាគឺលោកឆោមែនទេអញ្ជើញចេញមកជួបនិយាយគ្នាយ៉ាងម៉េចដែរការពិតរកឆោលហៀងនេះតើពីថ្ងៃនេះដូចជាមានគេរកឆោលហៀងគ្រប់គ្នាណែដល់កើស្អីបាត់ណាហើយលោកឆោប្រហែលជានៅមិនទាន់ដឹងថាខ្ញុំបាត់ជានរណាទេដឹងខ្ញុំនឹងថាឯងជានរណាឆោលះហៀងមនុស្សទេមិនដឹងគាត់បាត់តាណាទេណោះគាត់កើតឆ្នាំថោះរកគ្រប់ទិសទីខ្ញុំមិនដឹងថាគាត់រត់តាណាទេអត់ទោះលោកគឺជាខ្ញុំតកោហូឯងរកឆោលះហៀងមានការអ្វីដែរទេឯងប្រាប់ខ្ញុំក៏ដូចគ្នាដែរអូអាយ៉ាកងសុំជាជីដើមឡើយមិនជាប់តាក់ទល់នឹងកើស្អុយមិនតែសោះស្រាប់តែមករកគាត់ធ្វើស្អីទៅណាមួយមិនមកនិយាយដល់ត្រឹមត្រូវច្បាស់នោះសឹងថាដូចជាលឹមលឹមកំណត់អាក្រក់ឬមួយក៏មានការសម្ងាត់អ្វីចង់ប្រាប់គាត់ទេដល់កើស្អុយនេះកាន់តែប្រេះផ្ដាស់ហើយតារត់ទៅខ្លួនឯងបាត់ក៏មិនហៅខ្ញុំមិនបានមកសមញខ្ញុំមិនបានផឹកស្វឹងមិនក៏ដេកលក់ដូចជាជ្រូកងំអញ្ចឹងលបងហូហ៎យ៉ាងម៉េចហើយលបងហូហ៎លបងចង់រកពួកគាត់តាមមិនដែរទេខ្ញុំគ្មានជំងឺស្អីទេបើមិនរកពួកគាត់មកគួរធ្វើពួកគាត់ធ្វើស្អីទេអើពួកគាត់ទាំងពីរអំបីមិញគឺឡើងទៅលើហើយខ្ញុំបានឃើញណែមិនអាចមានការចាប់អារម្មណ៍រកសកម្មភាពពួកគេម្នាក់ម្នាក់អហាអើអត់ទេណែខ្ញុំប្រាប់ឯងចុះយ៉ាងម៉េចដែរចាប់ផ្ដើមពីស្គាល់ឯងមកខ្ញុំក៏ចាត់ទុកឯងជាមិត្តភក្តិទៅហើយអើបាទបាទបាទខ្ញុំក៏អរគុណលបងជប់រហូតដែរអញ្ចឹងខ្ញុំសង្ឃឹមឯងអាចនិយាយជាមួយឯងដល់ទៀងត្រង់កុំលាក់ពីខ្ញុំអីសោះខ្ញុំមិនដែរនិយាយកុហកលបងហូបម្ដងណាសោះហើយបានជាអញ្ចឹងអាទៀនសននោះនឹងកងសូនជាជីពួកគេមានប្រព័ន្ធចំណេះដែរអាចស្គាល់ពួកគេចំណេះអើអាយ៉ាបានលបងហូបនិយាយអញ្ចឹងខ្ញុំក៏មិនអាចនិយាយដែរក៏ប៉ុន្តែ
យ៉ាងម៉េចហើយរឿងនេះជាប់តាក់ទងធំណាស់មិនតាន់យល់ដឹងច្បាស់ខ្ញុំសូមឲ្យក្រោយពេលដែលជំនឿរបស់ហូរុញដៃខាងកំប្រាំអ្នកផ្សេងអសោះទុកចិត្តចុះខ្ញុំយកព្រមឯងសូមបីតលោកឆោក៏ហេបានជាខ្ញុំយកព្រមនឹងឯងហើយទោះបីទេវរាជនៅចំពោះមុខខ្ញុំក៏ខ្ញុំដៃខាងមិនប្រាប់ដែរពីសម្ដីខ្ញុំដៃខាងអាចគួរទុកចិត្តច្រើនជាងឆោលហៀងទៅទៀតអាចទុកចិត្តចុះបានជារបស់ហូរនិយាយចឹងទៅហើយអញ្ចឹងខ្ញុំធូរចិត្តខ្លាំងណាស់របស់ហូរមកនិយាយខាងនេះមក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 ចូលមកអង្គុយទេអើមិនក៏មិនអង្គុយទេអាយ៉ាការជឿពីខែមុនសំណាក់ខៃហ្វុងកើខិតកម្មធំនៅក្រៅស្រុកមេតបចឹងយានដែលនាំសួយសាកោចូលរាជធានីនោះដើមឡើយស្នាក់នៅក្នុងទីចាត់ការសំណាក់ខៃហ្វុងតែមានយប់មួយនោះស្រាប់តែបាត់បង់សូវឈីសំបីសួយសាកោដែលថ្វាយរាជការក៏បាត់បង់ទាំងអស់ណាមួយបូករួមទាំងដំណើរជាង120នាក់នោះក្នុងរវាងមួយយប់ត្រូវបំផ្លាញចោលទាំងអស់គ្មានអ្នកនៅរួមម្នាក់ទេបានជាការមានរឿងធំដល់ម្លឹងមិនក៏ខ្ញុំមិនលឺនិយាយដោយសារគិតកម្មនេះធំខ្លាំងណាស់លោកតាលឺដល់រាជការគ្មាននរណាអាចទទួលខុសត្រូវហើយនេះក៏ផ្អាកទុករឿងនេះឲ្យនៅម្លាយសិនចាំក្រោយពេលស៊ើបរកឃាតករសំរេចការឡើងលើមិនសោះទុកម្នាក់ឲ្យនៅរស់គេចាត់ការបានស្អាតល្អខ្លាំងណាស់ចង់ស៊ើបឲ្យឃើញតាមមើលងាយនោះទេប៉ុន្តែការពិតនៅក្នុងរឿងនេះមិនមែនចឹងនោះទេឃាតករនោះស្មានតែខ្លួនឯងចាត់ការបានស្អាតណាស់មិនស្មានថាទេវតាបានជាបន្សល់ទុកម្នាក់នោះនៅរស់ធ្វើឲ្យពួកវាគិតមិនផុតពីសំណាញ់ច្បាប់ធ្វើជាសាកសីបោកអាក្រាតគឺជានរណាទៅគឺប្រពន្ធចុងនៃមេតបចឹងយានកាលនៅជប់នោះក៏សម្រាប់នៅក្នុងបន្ទប់មេតបចឹងយានដើមឡើយក៏មិនអាចគិតផុតរងគ្រោះដែរតែពេលដែលកើតហេតុនោះក៏ជួនគាត់បត់ជើងតូចនៅពីក្រោយក្រែដែរអេក្រោយពេលដែលគាត់បានលើកសម្ដែងរួចក៏បញ្ញត្តិនៅពន្ធក្រោមក្រែពិតមែនមើលមុខមាត់ឃាតករមិនច្បាស់នោះប៉ុន្តែពីសម្ដីគេទាំងពីរនាក់គាត់បានស្ដាប់ឮច្បាស់ល្អខ្លាំងណាស់តាមមើលជីវិតរបស់លោកស្រីគឺវែងជាងប្រុសបន្តិចមែនត្រូវហើយត្រូវហើយគាត់ថាឃាតករនេះគឺចាស់ម្នាក់ក្មេងម្នាក់គ្នាវាពីរនាក់ក្រោយសម្ដែងពូវានឹងរត់ទៅកាន់ស្រុកក្រៃទៅកាន់កន្លែងចាយមាសស្អីទេសាយសុខមួយជីវិតហើយតែខ្ញុំមកតាមតម្រុយនឹងទើបស៊ើបមកដល់ទីនេះឬមួយក៏អញជាពួកលីសានមិនទេ再见，危难当头，都一起感受。男人就该抬起头，站在风口。恩怨情仇，喜怒烦忧，同命运合奏。抓不住风，就紧握拳头。一生难免有太多争斗。百年之后，迈过云深秋。一生有多少对手？有几个朋友？成和败都感受。浪花淘不尽陈旧，说不尽风流。拼搏过一生何求？你是最强的对手，最好的朋友，宁愿一生平手。无论风雨多急骤，前路多锦绣，人血脉奔流，挥洒过一重头。一生有多少对手，有几个朋友，成和败都感受。浪花淘不尽陈旧，说不尽风流，拼搏过一生何求。最强的对手，最好的朋友，宁愿一生平手。
几周，前路多荆棘。